សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទប៊ុនផាកថ្ងៃនេះខ្ញុំលើកយកនៅដំណឹងល្អមួយជូនដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រកាសជាស្គាល់នៅកម្មវិធី WERead Asia ដែលជាកម្មវិធីសង្ខេបសភៅល្បីៗជុំវិញពិភពលោកទៅជាខ្សែអត់សម្លេងប្រហែល20ទៅ30នាទីបើសិនជាអ្នកទាំងអស់គ្នាមិនទាន់ខ្លាយទៅជាសមាជិកទេអ្នកទាំងអស់គ្នាអាចចុះឈ្មោះតាមរយៈ link ខាងក្រោមឥឡូវនេះដើម្បីខ្លាយទៅជាសមាជិកដែលមិនចាំបាច់ចំណាយអ្វីទាំងអស់អ្នកទាំងអស់គ្នាអាចមានសិទ្ធិនៅក្នុងការស្ដាប់សៀវភៅទាំងអស់ជាង60ក្បាលដែលមានស្រាប់នៅលើកម្មវិធី WERead ដោយឥតគិតថ្លៃនៅចាំឲ្យទៀតបើសិនជាអ្នកទាំងអស់គ្នានៅផ្ទះអត់ដឹងថាធ្វើអ្វីទេនៅក្នុងពេល COVID នេះអ្នកទាំងអស់គ្នាអាច click link ខាងក្រោមដើម្បីចុះឈ្មោះស្ដាប់សៀវភៅទាំងអស់គ្នាជាមួយខ្ញុំចំនួន120ក្បាលក្នុងមួយឆ្នាំនៅលើ WERead សូមអរគុណស្ដាប់សៀវភៅ120ក្បាលក្នុងមួយឆ្នាំនៅលើ WERead